សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាស្ងាត់ស្ងាត់អ្នកស្រីត្រីសុផានិតរៀបចំពិធីអធិកអធមសំពោធហាងថ្មីតែម្ដងដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្ថបទនេះសូមប្រិយមិត្តជួយចុច Subscribe និង Like ជាការពិតណាស់ជឿជាក់ថាប្រិយមិត្តបានជ្រាបដំណឹងរួចមកហើយអំពីបងស្រីបង្កើតរបស់លោកស្រីត្រីសុចាត្រីដាណាដែលជាអ្នកជំនួយដល់ល្បីនិងជោគជ័យខ្លាំងគឺអ្នកនាងត្រីសុផានិតដែលទទួលបានការចាពីសំទទួលអង្គការគាំទ្រពីសំណាក់មហាជនជាស្ដែងផងដែរកាលពីថ្មីថ្មីដែលប្អូនស្រីទទួលបានជោគជ័យបើងាកមកមើលពីបងស្រីត្រីសុផានិតវិញក៏ជោគជ័យលើចំនួនមិនធម្មតានោះដែរជាពិសេសអ្នកនាងត្រីសុផានិតនិងស្វាមីទើបតែបានរៀបចំពិធីក្រុងពលីបើកសម្ពោធហាងថ្មីក្នុងបូរីពិភពថ្មីនិងហាងលក់ហូលផាមួងយ៉ាងធំតែម្ដងមើលទៅពិតជាអធិកអធមណាស់ដោយក្នុងនោះអ្នកនាងត្រីសុផានិតក៏បានភ្ជាប់សារយ៉ាងខ្លីមួយឃ្លាថាថ្ងៃទី23ខែមករាឆ្នាំ2022គឺជាថ្ងៃបើកហាងមួយទៀតត្រីសុផានិតប្រណិតហូលផាមួងខ្មែរថៃបារាំងអ៊ីតាលីនិងចាស្វីសូមឲ្យប្តីប្រពន្ធយើងខ្ញុំទាំងពីរនាក់រកស៊ីដាក់ចុះដោះឡើងគ្រប់មុខរបរទាំងអស់សូមទេវតាឆ្នាំចាស់ឆ្នាំថ្មីវត្ថុស័ក្តិសិទ្ធិនិងកងម៉ាដូនតាឃុំក្រងថែរក្សាកូនចៅប្រុសស្រីក្នុងក្រុមគ្រួសារតូចនេះផងហើយអរគុណចំពោះបុរសម្នាក់ដែលខ្លាំងចាតតាំងនៅពីក្រោយខ្នងស្រីម្នាក់នេះរហូតស្រីម្នាក់នេះសម្រាប់បំណងបុរសម្នាក់នោះគឺជាប្តីខ្ញុំសត្រីខ្លាំងយ៉ាងណាបើមិនមានសសរទ្រូងសម្រាប់តបទេថ្ងៃណាមួយទឹកចិត្តក៏ត្រូវបាក់ស្រុតដែរបងប្អូនខ្លះមួយចំនួនតូចមានបញ្ហាអាចរត់ចោលយើងតែបើប្តីប្រពន្ធយើងមានបញ្ហាគឺមានតែប្តីប្រពន្ធយើងទេដែលនៅពាំងគ្នាទៅវិញទៅមកអរគុណប្តីសំឡាញ់ក្តីស្រឡាញ់និងព្រមតាមអូនគ្រប់យ៉ាងនៅកាន់ដៃអូនគ្រប់ចាមិនដែលលែងសម្រាប់ថ្ងៃដ៏ពិសេសនេះទោះបីជាគ្មានឪពុកម្ដាយលោកចែកឋានទៅអស់ហើយមែនប៉ុន្តែអ្នកនាងគិតថាមានប្តីម្នាក់គឺគ្រប់គ្រាន់ហើយរវល់ពេកទៅបានផោះចាជួយឡាចនិងសារផងបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាសូមបញ្ជាក់ផងដែរថាអ្នកនាងត្រីសុផានិតកំពុងតែបើកហាងលក់ហូលផាមួងដែលមានគ្រប់ប្រទេសសិតតែក្រណាត់ដ៏ប្រណិតប្រណិតគឺដើម្បីបើកលក់ចានៅប្រទេសខ្មែររបស់យើងគឺជាហូលលំដាប់ចាស្តង់ដានិងសាច់ល្អល្អជាហូលសម្រាប់ចាលំដាប់អ្នកស្លៀកពាក់ចូលពិធីមង្គលការពិធីផ្សេងផ្សេងគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ជាពិសេសមិនធ្លាប់បានឃើញនៅហូលស្វីហូលអ៊ីតាលីអីទេខ្ញុំធ្លាប់ឃើញចាហូលខ្មែរល្អប្រណិតទម្រាំតែហូលស្វីសហូលអ៊ីតាលីក៏ដូចជាហូលថៃហូលប្រទេសផ្សេងផ្សេងទៀតនោះដឹងតែប្រណិតដោយហូលខ្មែរដែរហើយចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកស្រីត្រីសុផានិតដែលគាត់រៀបចំកម្មវិធីក្រុងពលីដើម្បីបើកមុខរបរថ្មីយ៉ាងធំគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា